ជម្រាបសួរពុកម៉ែបងប្អូនខ្ញុំអមរាចាវិលជាថ្មីជាមួយនឹងខត្រីរូបមุ่นថាទៅมันជាថ្មីរូបមุ่นចាស់ដែលខ្ញុំធ្លាប់ខវីដេអូពីមុនមកហើយហើយខ្ញុំក៏ធ្លាប់សរសេរជារូបសัญลักษณ์ថតរៀបរាប់ក៏ហើយមកហើយចាគឺរបៀបខត្រីចាឲ្យមានរសជាតិឆ្ងាញ់ចាมันបែកសាច់ដោយថាសាច់នៅរឹងរូបរាងជាត្រីចាសាច់រឹងល្អប៉ុន្តែមានរសជាតិឆ្ងាញ់ចា ហើយឆ្អឹងវិញក៏ភុយតែម្ដងពុកម៉ែបងប្អូនចាមិនថាត្រីទូចត្រីធំអីទេគឺថាភុយទាំងឆ្អឹងតែម្ដងហើយសាច់រឹងល្អពុកម៉ែបងប្អូនអាចសាកវិធីដែលខ្ញុំនឹងរៀបរាប់ជូននៅពេលបន្តិចទៀតនេះបានហើយបើសិនជាចូលចិត្តសូមកុំភ្លេចជួយ like ជួយ share ជួយ comment ជួយ follow page របស់ Amara មួយផងចាព្រោះថាឃោនេះគឺថាឆ្ងាញ់ណាស់ចាមិនថាតែត្រីទេសុំបីតែបេងប៉ាស់ដាក់ជាមួយក៏ឆ្ងាញ់ដែរពុកម៉ែបងប្អូន ចា៎នេះគឺជារូបភាពសម្រាប់ដែលខ្ញុំបានផុសជូនកាលពីលើកមុនណាពុកម៉ែបងប្អូនចា៎កាលពីម្សិលមិញណាចា៎ហើយខ្ញុំប្រាប់ថាខ្ញុំនឹងផុសវីដេអូនៅយប់នេះចា៎ហើយចំពោះគ្រឿងផ្សំនិងវិធីធ្វើគឺមិនខុសពីលើកមុនទេពុកម៉ែបងប្អូនគឺដូចគ្នាចា៎ខ្ញុំមាននេះគឺខ្ញុំប្រើពេញប៉ុសឆ្ងុយស្រស់មែនតែនចា៎ចំនួន1គីឡូចា៎ពេញប៉ុសនេះចា៎ហើយបន្តមកទៀតនេះគឺស្ករត្នោតមួយហំបកន្លះពុកម៉ែបងប្អូន ហើយចំណៃអเมริกาដាក់តិចច្រើនតាមច ույ ចិតខ្ញុំដាក់ហ្នឹងគឺ15กรัมហើយខ្ទឹមក៏ដូចគ្នាចា៎ហើយទឹកត្រីនេះចំនួន100មីលីលីត្រចា៎ពុកម៉ែបងប្អូនត្រីដែលខ្ញុំយកមកប្រើនៅពេលនេះចំនួន1គីឡូកន្លះចា៎ពុកម៉ែបងប្អូនប្រើត្រីអ្វីម៉ាក់អ្វីក៏បានដែរខ្ញុំខកកាលពីមុនហ្នឹងគឺខ្ញុំប្រើត្រីផ្សេងទេចា៎នេះខ្ញុំចាប់ផ្ដើមចាក់ទឹកត្រីចូលហើយខ្ញុំមិនថែមនេះគឺអំបិល អំបិលនឹងចំនួន1ស្លាបព្រាកាហ្វេសុបមួននេះចំនួន2ស្លាបព្រាកាហ្វេហើយបន្តមកទៀតនឹងទឹកខ្ញុំបន្ថែមបីចេញបន្តិចចាដើម្បីឲ្យមានរសជាតិឆ្ងាញ់ពុកម៉ែបងប្អូនមើលចូលចិត្តមិនដាក់ក៏បានដែរចាហ្នឹងហើយឥឡូវនេះមណ្ដបនេះក្រឡុកក្រឡុកអត់កើតខ្ញុំក៏ប្រើនេះក្រចាត់ណា នឹងគៀបចាប់នឹងគៀបចាប់ម្ហូបនឹងដល់ដល់ពេលចាប់ចុះចាប់ឡើងនឹងរៀងថេះថាពេកខ្ជិលទម្លាក់ចោលទៅពាក់ស្រោមដៃវិញມັນលឿនជាងចានេះខ្ញុំក៏ប្រើស្រោមដៃជ្របល់កន្លែងនេះពុកម៉ែបងប្អូនជ្របល់ឲ្យសព្វស្អាតឲ្យរៀងយូរបន្តិចចាដើម្បីឲ្យบ้านស្អាតត្រីរឹងល្អហើយខ្ញុំក៏ក្របទុកផ្អាប់ទុក3 4ម៉ោងអញ្ចឹងណាចាហើយយើងឧស្សាហ៍ទៅបង្វិលវាផងចា អូខេឥឡូវនេះខ្ញុំចាប់ផ្ដើមបុកគ្រឿងរបស់យើងដែលដាក់ខ្ទឹមហើយនឹងម្រេចនេះចូលហើយយើងបុកឲ្យម៉ត់អញ្ចឹងណាចាបន្ទាប់មកបន្ទាប់មកយើងទុកមួយអន្លើសិនទៅខ្ញុំចាប់ផ្ដើមមកចិតពេញប៉ុសខ្ញុំទុកមួយនោះសម្រាប់ធ្វើឌីកគាត់ហ្គាននេះនៅពេលក្រោយចាហើយពេញប៉ុសហ្នឹងបងប្អូនជ្រាកជា២អញ្ចឹងមកអាចាហើយពេលខ្ញុំដាក់តម្រៀបចូលទៅក្នុងឆ្នាំងហ្នឹងនៅសល់ខ្លះខ្ញុំកាត់ ជា4ជី4ទុកដ bon ាក okay, ់ពីលើចឹងមកចាស់ពុកម៉ែបងប្អូនចាឲ្យត្រីដែលយើងផ្អាប់ទុកនឹងពណ៌សម្បុលវាចាប់ផ្ដើមផ្លាស់ប្ដូរពុកម៉ែបងប្អូនឃើញហ៎ចារៀងស្វាត់ជើងមុនបន្តិចឲ្យសាច់រឹងរងពុកម៉ែបងប្អូនស្ទាបទៅដឹងហើយចាអូខេឥឡូវនេះខ្ញុំចាប់ផ្ដើមដំរៀបត្រីដែលយើងបានផ្អាប់ទុកនៅក្នុងទូតកអាពុកម៉ែបងប្អូនចា3 4ម៉ោងផ្អាប់យូរពេលណារឹងល្អពេលនឹងហើយបើចង់ឲ្យរឹងចូលចិត្តប្រៃខ្លាំងដាក់អំបិលរៀងច្រើនជាងនឹងបន្តិចទៅចា អ okay, ូខេឥឡូវនេះខ្ញុំតម្រៀបត្រីរួចរាល់ហើយបន្ថែមពេញប៉ាស់ដែលនៅស al ហ្នឹងហើយដាក់ទឹកពណ៌មួយចឹងមកចាហើយទឹកត្រីដែលខ្ញុំតម្រៀបហើយហ្នឹងអត់ចោលទេបើពុកម៉ែបងប្អូនមិនចូលចិត្តយើងប្រើទឹកត្រីថ្មីជំនួសក៏បានដែរចាខ្ញុំចាប់ដើមកෝស្ករតាមម៉ែដូចលើកមុនដែរចាឲ្យឆ្ងុយហើយទឹកខ្ញុំបន្ថែមអឺគ្រឿងបុករបស់យើងដែលមានខ្ទឹមនិងម្រេចកෝឲ្យឆ្ងុយចាឲ្យឡើងឆ្ងុយចឹងហើយទឹកខ្ញុំចាក់ទឹកត្រីចូលចា ពេលដែលចាក់ទឹកត្រីចូលគោបានមួយស្តូសទៅពួកទឹកត្រីស្រស់ចាដល់ពេលអញ្ចឹងទៅខ្ញុំគោបន្ថែមទឹកមួយលីត្រចាហើយខ្ញុំបន្ថែមនេះគឺទឹកស្អីវខាប់ដើម្បីឲ្យបានពណ៌ដូចពីលើមុនអញ្ចឹងពុកម៉ែបងប្អូនមកស្រីបាយអីអញ្ចឹងទៅហើយយើងបន្តគោទឹកត្រីរបស់យើងនឹងចាឲ្យពុះល្អអញ្ចឹងទៅចាដូចថារលាយស្គខ្ទឹម អាមរិកអីនឹងចូលគ្នាអស់ហើយចឹងណាចាបន្ទាប់ពីខ្ញុំមើលទៅឃើញពុះល្អហើយនឹងខ្ញុំក៏ចាប់ផ្ដើមបិទភ្លើងមកពុកម៉ែបងប្អូនហើយយើងលើកប្រយ័តប្រយែងព្រោះទឹកកៅហ្នឹងចាយកមកចាក់ចូលទៅក្នុងឆ្នាំងខដែលមាននេះមកចាឆ្នាំងខ Slow Cooker ហ្នឹងល្អពុកម៉ែបងប្អូនចាវាថាចំណេញពេលខ្ញុំខ្ជិលដោយថានៅអឺ បងវលចុះបងវលឡើងចឹងណាចានេះខ្ញុំបន្ថែមទឹកបន្តិចឲ្យលឹបត្រីពុកម៉ែបងប្អូនហើយដូចពីលើកមុនដែរគឺខ្ញុំប្រើផ្លើងខ ساوي បំផុតណាចានៅក្នុងលោហ្នឹងចាដាក់នៅក្នុងផ្ទៀះចាដលលាពេលបានមកស្ទុះទៅធុំក្លិនខពេជ្រឲ្យពីលើកមុនខោនៅពេញផ្ទៀះខ្ញុំក៏យកមកចំអិននៅខាងក្រៅចា នេះរូបភាពពេលព្រឹកឡើងពុកម៉ែបងប្អូនបើកឡើងថាឡើងជួយតែម្ដងចាពុកម៉ែបងប្អូនបានឃើញហើយចាខ្ញុំក៏បានផុសវីដេអូរួចហើយមិនអញ្ចឹងហ៎ចានេះលទ្ធផលស្រេចពុកម៉ែបងប្អូនអាច hope ជាមួយនឹងបបោសូក៏បានច្នៃធ្វើជាម្ហូបអីផ្សេងផ្សេងទៀតក៏បានខ្ញុំក៏នឹងពេលខ្ញុំច្នៃធ្វើម្ហូបថ្មីខ្ញុំថតជូនចាខ្ញុំក៏លេខមកឃើញ ស្បៃពុយលេងរបស់ខ្ញុំនេះដោះឡើងលូតល្អមែនតែនតែឃើញបដូរចិត្តពីបបោកកាត់ខ្លះយកទៅស្រស់ដាក់ហូបជាមួយនឹងត្រីខពុកម៉ែបងប្អូនចាស់វីដេអូរបស់ខ្ញុំគឺដល់ទីបញ្ចប់ហើយចាខ្ញុំក៏សូមអរគុណចំពោះពុកម៉ែបងប្អូនទាំងអស់ដែលតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយបើសិនជាចុចចិត្តណាសូមកុំភ្លេចជួយ like ជួយ share ឲ្យខ្ញុំផងចា នេះខ្ញុំរៀនរៀបចានឲ្យដូច style ហ្នឹងហាងខ្ញុំរៀនទេពុកម៉ែបងប្អូនកំ타이ทาวันខ្ញុំស្រោចជាមួយនឹងទឹក sauce នឹងពីលើទៅហើយខ្ញុំហូបជាមួយเอ่อ asparagus เอ่อតំពាំងបារាំងចាຕ້ອງនិយាយអង់គ្លេសត្រូវអត់ទេតើដូចគេហៅអ៊ីចឹងហើយហើយនេះគឺស្ពៃពុយលេងខ្ញុំស្រោចនឹងដូចខ្ញុំស្រោចបន្លែលើកមុនដែរពុកម៉ែបងប្អូនចាអត់មានអីខុសគ្នាទេ ហើយនៅសល់ហ្នឹងគឺខ្ញុំតម្រៀបដាក់ក្នុងប្រអប់ស្អាតដើម្បីដាក់នៅក្នុង freezer ចាដាក់កពេលចឹងហូបអីមកទឹកខ្ញុំយកចេញមកមួយចឹងទៅពុកម៉ែបងប្អូនឃើញបិញបោះនៅស្រស់ល្អហ៎ចាហើយទឹកដែលខោដែលខ្ញុំនៅសល់ហ្នឹងក៏ខ្ញុំមិនចោលដែរគឺខ្ញុំទុកដែរព្រោះធ្វើម្ហូបអីផ្សេងផ្សេងទៀតបានទៀតចា ពុកម៉ែបងប្អូនចាវីដេអូគឺអស់ត្រឹមប៉ុណ្្នឹងហើយខ្ញុំអមរាក៏សូមអរគុណចំពោះពុកម៉ែបងប្អូនទាំងអស់ម្ដងទៀតចាហើយយើងនឹងជួបគ្នាជាមួយនឹងវីដេអូផ្សេងៗទៀតនៅពេលក្រោយខ្ញុំអមរាសូមអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយចាបាយបាយ